អញ្ញាធម៌មិនចង់ឃើញក្រុមហ៊ុនដេញចុះឡើងច្រើនពេកនាំឲ្យខាត់បងសំខាន់គឺការដេញថ្លៃត្រូវធ្វើយ៉ាងណាឲ្យក្រុមហ៊ុនទទួលបានប្រាក់ចំណេញរួមទាំងរដ្ឋផងដែរក្នុងរយៈពេល2ថ្ងៃឃុំចំនួន6ដែលមានទឹកប្រាក់សរុបប្រមាណ1000លានរៀលត្រូវបានរៀបចំដាក់ឲ្យដេញថ្លៃជាសាធារណៈក្នុងនោះឃុំចំនួន3ត្រូវបានដាក់ដេញថ្លៃនៅសាលាស្រុកព្រៃឈរនិងចំនួន3ទៀតត្រូវបានដាក់ដេញថ្លៃនៅសាលាស្រុកចំការលើដោយធ្វើឡើងនៅព្រឹកថ្ងៃទី27និង28ខែឧសភាឆ្នាំ2024ជាមួយគ្នានោះអាជ្ញាធរមិនចង់ឃើញក្រុមហ៊ុនដេញចុះឡើងច្រើនពេកនាំឲ្យខាត់បងសំខាន់គឺការដេញថ្លៃធ្វើយ៉ាងណាឲ្យក្រុមហ៊ុនទទួលបានប្រាក់ចំណេញរួមទាំងរដ្ឋផងដែរសូមបញ្ជាក់ថាចំពោះការដេញថ្លៃនៅសាលាស្រុកព្រៃឈើរួមមាន1ឃុំក្រោយផ្លូវបេតុងប្រវែង128ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង70លានរៀលមានក្រុមហ៊ុនចំនួន7បានទៅលើក្រុមហ៊ុនកេសុគៀងតម្លៃជាង21លានរៀល2ឃុំស្រងែផ្លូវបេតុងប្រវែង150ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង103លានរៀលមាន9ក្រុមហ៊ុនចូលរួមបានទៅលើក្រុមហ៊ុនហងគុចហេងក្នុងតម្លៃជាង32លានរៀល3ឃុំកផ្លូវបេតុងប្រវែង150ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង78លានរៀលមានក្រុមហ៊ុនចំនួន11ចូលរួមបានទៅលើក្រុមហ៊ុនយេតស៊ីនូនតម្លៃជាង28លានរៀលលោកហាត់អ៊ុនមេឃុំស្រងាយបានឲ្យដឹងថាសម្រាប់ឃុំស្រងាយក្រុមហ៊ុនដែលដេញថ្លៃបានគឺចុះជាង 50% ហើយក្រុមហ៊ុនដែលដេញបានគឺមានបទពិសោធន៍ស្ថាបនាផ្លូវជាច្រើនខ្សែនៅក្នុងឃុំស្រងាយតាមការសម្គាល់តម្លៃដែលដេញថ្លៃបានលើក្រុមហ៊ុនគូចហេងនេះគឺมันមានបញ្ហាចោតនោះទេព្រោះតែមានគ្រឿងចាក់សម្ភារៈគ្រប់គ្រាន់ដោយឡែកនៅព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2024គម្រោងផ្លូវចំនួន3ខ្សែត្រូវបានដាក់ដេញថ្លៃជាសាធារណៈនៅសាលាស្រុកចំការលើក្នុងនោះរួមមាន1ឃុំលវីលើផ្លូវបេតុងប្រវែង259ម៉ែត្រមានក្រុមហ៊ុនចំនួន3ចូលរួមដេញថ្លៃបានទៅលើក្រុមហ៊ុនយេតប៊ុនផេងក្នុងតម្លៃជាង147លានរៀល2ឃុំជេយោផ្លូវបេតុងប្រវែង388ម៉ែត្រមានក្រុមហ៊ុនចំនួន4ចូលរួមប្រកួតប្រជែងបានទៅលើក្រុមហ៊ុនលៀងហុងក្នុងតម្លៃ148លានរៀលជាង3ឃុំបោះខ្នល់ផ្លូវបេតុងប្រវែង510ម៉ែត្រមានក្រុមហ៊ុនចំនួន3ចូលរួមប្រកួតប្រជែងបានទៅលើក្រុមហ៊ុនយេតប៊ុនផេងក្នុងតម្លៃជាង299លានរៀលលោកកឹមខុនមេឃុំបោះខ្នល់បានឲ្យដឹងថាក្នុងការដេញថ្លៃគណៈកម្មការឃុំមិនចង់ឃើញទិដ្ឋភាពនៃការដេញថ្លៃប្រកួតប្រជែងធ្លាក់ចុះច្រើនកត្តានេះធ្វើឲ្យក្រុមហ៊ុនខាត់បងថាវិការសំខាន់គឺចង់ឲ្យដេញបានចុះល្មមគឺក្រុមហ៊ុនទទួលបានប្រាក់ចំណេញហើយរត់ក៏ចំណេញផងដែរ